នេះយកតែគេមួយមកថោងខ្ញុំជូនអ៊ំលិនអរគុណច្រើនហើយណាសំឆាយចាថ្ងៃក្រោយខ្ញុំយកមកឲ្យទៀតណាអ៊ំណាបាទចាំតែអរគុណច្រើនកំងមួយដេកណាអ៊ំដេបាទលោកសៃកុំនិយាយអីលិនបានលឺណាវាយថ្ងៃនេះមិនបានស៊ីបាយមកទេនឹងអំបិលទេមិនបានសួរពីរឿងប្រាក់ខែទេណាខ្ញុំមិនសួរថាសំឆាយគេបានការងារស្អីធ្វើឃើញអ៊ំសិតសាជាមួយវាណាស្រាប់ហើយសក់នៅណាក៏បាននៅនោះឯងគេទៅមកផ្លូវលិនទៅមកផ្លូវវាអ្នកផ្សេងលិនខ្វល់ទេគិតតែពីរឿងការងារតែម្យ៉ាងគាត់អេមែនហាអ៊ំហើយអ្នកផ្សេងមកនិយាយសួរនេះសួរនោះនៅនេះធ្វើស្អីនៅនោះក៏ធ្វើស្អីអូសំខាន់ក្នុងចិត្តខ្លាំងណាស់គួរឲ្យទៀះទេអ៊ំថែខ្ញុំហ៎ប្រកាសហើយបាទមិនថានណាទេបាទលំបាទមិនអីទេនៅតែឆ្ងល់ខ្ញុំទេអ្នកណាយកស្បែកជើងមកផ្ញើរបស់ជីពេញទាំងអស់ក្រែងប្រាប់ថាម៉ាស៊ីនខ្លាំងនោះអីប៉ាមិនជឿកុំមើងងាយណាកូនព្រះអើយអូនស្គាល់បារម្ភម្នាក់នេះទេថាមកគិនខាគេញ៉ាំបាយនៅទីនេះបងឃើញអូននិយាយជាមួយគេណាមិនស្គាល់ទេបាទគ្រាន់តែជាភ្ញៀវម្នាក់បងអូនមានទេជាអ្នកប្រាប់ផ្លូវគេរត់ចេញពីទីនេះណាបានអត់ទីខ្ញុំប្រាប់បងតាអូមែនទៅនៅទីណានេះម៉ាក់